ភាពនេះសូមអរគុណដល់វិញ្ញាណក្ខន្ធអធិរាជសម្លេងទឹកស៊ិនស៊ីសមុទ្រដែលបានមុតជ្រើទៅក្នុងដួងចិត្តមិត្តអ្នកស្ដាប់ជាង30ឆ្នាំមកហើយនិងវិញ្ញាណក្ខន្ធរាជធីតាមនោសញ្ចេតនាកណ្ដាលកោះអន្លង់លោកស្នេហ៍រស់សេរីសុភីតាមមកដៃផងនោះយើងខ្ញុំក៏សូមអរគុណដល់វិញ្ញាណក្ខន្ធអ្នកចម្រៀងក្នុងព្រៃតោនិងអស់លោកលោកស្រីនិពន្ធបាត់ចម្រៀងសម័យទៀតអស់ដែលបានពីចាក់លោកនេះទៅសូមឲ្យព្រលឹងរបស់លោកទាំងបានដល់ឋានបរមសុខកុំបីមានមកឡើយតាមនេះទៅតាមតំបន់បងស្ទឹងសង្កែនេះក្រុងបាត់ដំបងបានចង់ជិបទៅបែកមិនតិចនេះអោចាស់ជាទំនុកទុកពីអនុសាសន៍រៀនប្រចាំជីវិតហើយទីនេះដែរជាទីឋានបានផ្ដល់កំណើតដល់កវីទេពមួយអង្គគឺទេពអង្គគង់មុនឈឿនស្ទើរតែគ្រប់ទំនុកនិពន្ធរបស់លោកលោកតែងបានប្រឌិតរឿងរ៉ាវជីវិតដែលជាប់ជំពាក់នឹងភូមិកំណើតសំណប់ចិត្តរបស់លោកជានិច្ចមិនតែប៉ុណ្ណោះលោកបានចាត់ទុកថាទឹកស្ទឹងសង្កែគឺជាទឹកខ្មៅដែលជ្រលក់សរសេរមិនចេះអស់ហើយសមោហកម្មស្ទឹងសង្កែសូមប្រសិទ្ធិនាមថ្មីមួយជូនលោកថាកបៃម្ចាស់ស្ទឹងសង្កែគង់បុណ្យឈឿនហើយមានតែអធិរាជសម្លេងទឹកស៊ិនស៊ីសមុទ្រទេដែលអាចសំដងវិញ្ញាណរបស់អស់លោកអ្នកនាងឲ្យជន់ទៅតាមមនោសញ្ចេតនារម្មណ៍របស់កបៃម្ចាស់ស្ទឹងសង្កែគង់បុណ្យឈឿនបានតាមរយៈបទរំដួលដងស្ទឹងសង្កែសង្គ្រានច្រានឆ្នាំមួយទៅក្នុងតែមកផៅនឹកព្រួយក្រែងទៅឆាប់ភ្លេចរឿងដើមរឿងបាត់កំបងចងកងដងហើមតាមរួមព្រៃឆ្នាំរដូវសង្សាមការីគុំអូនដើរក្រុមក្នុងសឹងសង្កាយ៉ាងដូចដួងខ្លែពណ៌ពួចមានស្មែមេត្រាពនរាយថាថាតែល្ហង់សងខ្មៅរំសាយបងគុណមិនណាយក្លិនខ្លួនឆោមឆាយរីសំបាញ់ណាចិនត្រកោអើយកុំបាច់គូអីនៅក្នុងលោកីស្រីល្អគ្មានទេមានតែរំទួលដងទឹងផងតែបើខ្ញុំលួចស្មាទួងរយគូខែក៏នៅចាំចោលដែលផ្ការីកមើលវិញទូតែទូមិនមិនជួកម្មបកដេញបាត់តាមួយតរេក្រមអូនស្លាប់នៅក្នុងដបងនេះក្រិតមួយល្អបងគុំទ្រពខ្នងទេស្លាប់ក្នុងស្នូThank you.
ចិនត្រកអើយកំបាច់គូអីនៅក្នុងលោកីស្រីលោកគ្មានទេមានតែក្នុងវល់ដងគង់ផងថាតើខ្ញុំរួយស្នាទួរយគូខែក៏នៅចាំចោលឥឡូវរដូវផ្ការីកវិលវល់ទូមិនដេញជួបកម្មបកដេញបាត់តាមួយដងត្រីត្រឹមអូនស្លាប់នៅក្នុងដបពីកាត់មួយឡងបងទុកត្រប់ខ្នងដេកស្លាប់ក្នុងនោះពេលធ្វើដំណើរមកដល់ក្រុងបាត់ដំបងជួនជាចង់ឃើញទេសភាពតាមដងស្ទឹងសង្កែផងខ្ញុំក៏បន្តដំណើរតាមទូកដរដើម្បីទៅលេងផ្ទះមិត្តភក្តិខ្លះស្រាប់តែពេលនេះខ្ញុំបានជួបនឹងកល្យាណារីម្ចាស់ទូកដរដ៏ខ្ចីល្ហកឆាតឆាយម្នាក់នាងល្អល្អណាស់ល្អគុណមិនណាខ្ញុំខំតែលួចស្រឡាញ់នាងដើម្បីផលកម្មកំណាយតាមជ័យជាឧបសគ្គបានមករំលងបំងខ្ញុំមួយរំពេចព្រោះអត់សំខោចិត្តបន្តិចទេក្បាត់អីនាងក៏និយាយមិនរួចសោះនេះគឺបាត់សម្រស់នាងចៅទូជាស្នាដៃនិពន្ធរបស់កវីម្ចាស់ស្ទឹងសង្កែគង់មុនឈឿនជីទូងតាមស្ទឹងប្រឹងលបមើលស្រេចជាទូកដរអូនមើលកូនស្រលាញ់ដូចរលងផ្កាទឹកបាយឆាយអូនថាពួតមកកែវលោកមិនណាយចិត្តហោះសុំខ្មៅរំសាយផងតែចិត្តមកយេសុំក្រងដងត្រាំដួងចិត្តស្រោចក្នុងស្ទឹងសង្កាត់ក្រៅពីខែផងឲ្យជួបស្នេហ៍កុលាបពណ៌ខួចកុលាបវត្តកែលមេត្រមនុស្សស្រួយសូមអរបានយី
ធ្វើយ៉ាងណាមិនឲ្យនាងបានយល់ចិត្តហើយនិយាយឆាយឆ្លងរកខ្ញុំឲ្យខ្ញុំបានអស់ចិត្តផងបងអាឈាមឆ្លោយក្នុងស្ទឹងសំការក្រំពលឿនដួងខែផ្សងឲ្យជួបស្នាមកុលាបផ្កាកុលាបវត្តតាំងនេះមុតស្រួលសូមអស់បាននិយាយឲ្យខ្ញុំថាបងមួយឈាមស្រោចក្នុងស្ទឹងសង្កាក្រោយពីដួងកែបផងឲ្យជួបស្នេហ៍កុលាបអរគុណវិញគាត់គាត់កែនេះប្រមុតស្រួយសូមឲ្យបាននេះមួយវិញឲ្យដឹងថាញោមចាប់ចាប់ទូកដោយនាំយកមកជាមួយនៅអារម្មណ៍ស្ងប់ស្ដាយស្ដាយដូចជាត្រូវជ្រុះបាក់របស់អ្វីមួយចំណែកអ្វីស្វាយសំអឺលោកក៏បានមកជំពាក់ចិត្តនឹងក្រមុំតំបំស្ទឹងសង្កែដែរហើយថែមទាំងបានចងជាទំនុកដែលលោកបានឲ្យឈ្មោះថាកំរងភូមិកលផ្ញើតាមសំនៀងរបស់អធិរាជសំឡេងទឹកសិនទីសមុទ្រដើម្បីបកស្រាយជូនមិត្តអ្នកអ្នកដាក់មកដល់ក្រុងបាត់ដំបងមិនបានប្រមាណផងខ្ញុំបានរួចស្រឡាញ់កំមបាត់ដំបងម្នាក់ទៀតហើយដោយសារតែរឿងស្នេហាខ្ញុំអង្គុយខ្វល់ខ្វាយក្នុងចិត្តតែម្នាក់ឯងមានមាត់ស្ទឹងសង្កែព្រោះអីព្រោះម្ចាស់ភូមិតកលដែលខ្ញុំរួចស្រឡាញ់បានយល់ត្រឹមតែក្លិនរស់មកដល់មាត់ស្ទឹងនាងមិនបានឲ្យខ្ញុំយល់ពីចិត្តរបស់នាងសោះស្នេហាខ្ញុំមានតែទឹកស្ទឹងសង្កែប៉ុណ្ណោះធ្វើជាចៅមហាលួងលោមអំពីឌូងចិត្តប្រាប់ថាពោលមកអត្តបាយកំសត់ស្រឡាញ់រូបបងអត់រស់ពេលស្ទឹងសង្កែពិតឬយ៉ាងគំរងធួងផ្កលខ្ញុំយល់កាលណារំធន់ចិន្តាប្រាថ្នាចង់បានស្រមើស្រមៃឃើញតែកុលយ៉ាស្ទឹងសង្កែបំពេដួងចិត្តប្រផាមកមិនបានហែកន្តើយរងចាំរបងអិនលួពេលឡើយស្ទឹងសង្កែអើយពិនឬយ៉ាងណាតោឈរនៅស្ងៀមធ្វើឲ្យអ្នកមិនប្រមស្ដីប្រាប់ពីចិន្តាពិតទេសំដីថាស្រីមេតាដូចទឹងស្ទឹងថាស្នេហាស្នេហារូបខ្ញុំពួងកលឲ្យក្លិនហាក់មិនរសាយឲ្យរៀមខលខ្វាយស្ទើរតែស្រែកយំLove you.
្រាប់ពីចិនដាប្រទេសសម្ដីថាស្រីមេតាដូចទាំងស្ទឹងថាស្នេហាស្នេហារូបខ្ញុំពួងផ្កលឲ្យក្លិនហាក់មិនរសាយឲ្យរៀមខ្វល់ខ្វាយស្ទើរតែហែស្រែកយំចិនប្រឹងក្នុងអារម្មណ៍ចង់ហើយហៅខ្ញុំអិនរស់ពេលឡើយបើពិតជាស្រឡាញ់ឬអត់មេត្តាឬក៏មិនអាណិតទេនាងគួរឆ្លើយប្រាប់ឲ្យបងបានដឹងផងចាស់សូមមេត្តាកុំលះឬក៏អៀននឹងបងអីណាOh,
ីខ្មែរត្រូវបានប្រពៃនេះដកសិទ្ធិយកសេចក្តីក្លាហានចំពោះពុកស្នេហាបាត់អស់ទៅហើយហើយបំពេញមកអង្គវិញត្រឹមតែសេចក្តីដៀនខ្មាស់ដែលអ្នកផងតែងចាត់ទុកថាការដៀនខ្មាស់គឺជាគ្រឿងលម្អនៃស្ត្រីខ្មែរជាសេចក្តីខ្លះនៃប្រលឹងខ្មែរទើបបានឲ្យអង្គឆ្លងតបមកបងដោយសុខក្នុងអួនមកចិត្តទៀតចិត្តអង្គខ្មាស់ទ្រូងតែម្នាក់ឯងក្នុងពិភពលោកដ៏ធំធេងក្នុងរឿងរ៉ាវស្នេហាជួនវាប៉ះលើខុសជួនក៏ប៉ះលើត្រូវតែបើជួនលើត្រូវនោះវាប្រៀបបានទៅនឹងចម្រៀងសុភមង្គលដ៏ត្រជាក់នៃទឹកជ្រោះដែលហូរធ្លាក់គ្មានពេលបញ្ចប់ចិត្តស្រឡាញ់វាបង្កើតនូវក្តីស្រឡាញ់ស្រឡាញ់តែគ្មានព្រំដែនប៉ុន្តែទោះបីយ៉ាងនេះក៏ដោយក៏គេមិនហ៊ានអួតថា
ចិត្តមនុស្សនឹងមិនប្រែប្រួលនោះទេនោះណោះនៅទីឋានជើងភ្នំសំពៅគូស្នេហ៍របស់លោកស៊ិនស៊ីសមុទ្រនិងនាងរស់សេរីសុធាក៏មានលក្ខណៈយ៉ាងនេះដែរទោះបីលោកស៊ិនស៊ីសមុទ្រធ្លាប់បានទទួលនូវសុភមង្គលពិតពីការស្រឡាញ់និងកំពុងស្ថិតនៅក្នុងការស្រឡាញ់ហើយកំពុងតែនិយាយថាស្រឡាញ់ដោយដែលលោកធ្លាប់បានដឹងថាទឹកស្ទឹងសង្កែដែលធ្លាប់តែមានសភាពខ្លាយយំធ្លាប់តែហូរជានិច្ចនិងកំពុងតែហូរក៏លោកនៅតែខ្លាចក្រែងទឹកស្ទឹងសង្កែដែលជាដង្ហើមស្នេហ៍របស់លោកវានឹងប្រែប្រួលទៅជាសភាពថ្មីដែរស្រណងដៃអូនហុចឲ្យបងធ្នងប្រហែលខ្លាំងមកអូនដែលដងក្នុងស្វាបាញ់ដូងកងសក់កត់ប្រាខ្លាំងស្មាលើក្រោមដួងខាខ្វែក្នុងសំភើ
លើលោកនេះមានតែទេពកោសលទេដែលត្រូវបានគេកោតសរសើររីឯអភិបេកាខាងហើយក៏ត្រូវបាត់បង់ទៅវិញបីដោយព្រះសូរិយាដែលរះហើយរមែងលិចទៅវិញចឹងដែរផ្ទុយទៅវិញអ្វីដែលអាចខាត់ឲ្យជារៀងរហូតបាននោះមានតែទេឈ្មោះប៉ុណ្ណោះយ៉ាងណាមិញទេពកោសលដ៏ប្រពៃរបស់កវីម្ចាស់ស្ទឹងសង្កែគួងបុនឈឿនជាទេពកោសលដែលត្រមមិនកោតសរសើរមិនបានឡើយថែមទាំងមិនអាចបំភ្លេចបានទោះជាទឹកស្ទឹងសង្កែត្រូវរីងស្ងួតក៏គេឈ្មោះរបស់លោកនៅតែឆ្លាក់ជាប់ក្នុងដួងចិត្តកូនចៅជំនាន់ក្រោយជានិច្ចតាមដងទី10ដុសប្របវត្តស្ទឹងសង្កែនេះហើយជាទីកន្លែងប្រវត្តិនៃបាត់មកលោកដងទី10ដែលមានកវីម្ចាស់ស្ទឹងសង្កែគង់បុនឈឿនជាអ្នកបង្កើតឡើងរឿងខ្ញុំនឹងនាងចេះតែប្រព្រឹត្តទៅដោយក្តីសុខសាន្តជាទីបំផុតរាត្រីនេះនាងសន្យាថាមកជួបនឹងខ្ញុំនៅក្រោមតាមដងទី10នាមស្ទឹងសង្កែនេះព្រះសូរិយារៀបនឹងរលត់រស្មីទៅហើយរីឯវងរីកំពុងតែជ្រួលច្របល់យំប្រហឹងហាលាស្ទឹងសម្ដៅរកត្រនំនៅសល់តែខ្ញុំម្នាក់ឯងដែលនៅឈរចាំកំដររាត្រីនេះមាត់ស្ទឹងសង្កែរាត្រីកាន់តែរំកើមកជ្រៅណាស់ទៅហើយតែនាងនៅតែមិនឃើញមកជួបនឹងខ្ញុំសោះឬមួយក៏នាងភ្លេចសន្យានឹងខ្ញុំធ្លាប់តែហូរគួចលឿនចុះឥឡូវចិត្តអូនបដូរផ្លាស់លឿនជាងទឹកស្ទឹងសង្កែទៅទីណាហើយចឹងបើអូនសាងឈ្មោះជួសនារីពោះវែងទៅហើយនោះចាត់ទុកថា
នេះជាព្រមលិខិតសម្រាប់ឲ្យយើងជួបគ្នាបានតែត្រឹមនេះចុះក្លៀងកាក្រឹមក្រឹមពីទួលតាឯងក្រាយពីក្នុងខែជារីពុំវែងបាត់ណែជារៀបការជាច្រឡំមកលើរឿងអូនតាមពិតអូនមិនទេស្មោះគំពុកបងអូននៅតែស្រឡាញ់បងស្រឡាញ់បងជានិច្ចស្រឡាញ់បងតែម្នាក់ដើម្បីបិទចប់ការខំចិត្តរវាងស្មៃអូននិងខ្លាញ់ដើម្បីបិទចប់នៅរបួសដួងចិត្តបងឲ្យផុតពីក្តីឈឺចាប់ដើម្បីបិទចប់អនុស្សាវរីយ៍នៃយើងទាំងពីរដើម្បីបិទចប់ក្តីស្មោះដើម្បីបិទចប់ពាក្យសម្បត្តិបានដើម្បីបិទចប់ឈ្មោះការកៃក្នុងភាពខ្មៅអត់ត្រីនៃជីវិតឲ្យមានមុខថ្មីជាតិជាលត្រីវិញនោះអូនក៏បានបិទចប់ជីវិតអូនដែរចំពោះអតិថិជននេះសូមបងកុំស្ដាប់កុំយកកុំជេរកុំបន្ទោសត្រីអភ័យទោសផងធ្វើមិនដាច់នេះជាវាសនាដ៏អាក្រក់របស់អូនទេព្រោះមានតែធ្វើដូច្នេះទេដែលអូនសង្ឃឹមថាអូននឹងអាចរក្សាចិត្តបរិសុទ្ធជូនដល់ប្រុសម្នាក់ដែលមានចិត្តស្មោះចំពោះសង្សារអាចឲ្យជីវិតអូនរួចផុតពីក្តីសោកស្ដាយចំពោះរូបបងបានអូនសែនស្ដាយណាស់ស្ដាយដោយមិនបានរួមរស់ក្បែរបងដោយក្តីប្រាថ្នាស្ដាយអនុស្សាវរីយ៍ដែលសាងរួមគ្នាស្ដាយចិត្តស្មារតីរបស់បងដែលមានចិត្តពោះអូនថ្មីបាត់ទឹកចិត្តនេះអូនបងណាមិនបានជួបទឹកក៏ប្រកាន់អស់នៅតែខំជួបបងមានចិត្តខ្មៃហើយអស់នៅតែថែចិត្តប្រាក់ខ្លាំងជួយខ្លាំងជាតិI'm not afraid to die.
មាត់ទាំងទាំងជាមួយនឹងពាក្យស្បាត់ស្បាយដែលយើងធ្លាប់បានជួបគ្នានាពេលរាត្រីក្រោមដួងខែពេញបរមីតែមាត់ស្ទឹងសង្កែពេលនេះផ្លាស់ប្រែជារាត្រីរណោចទៅវិញហើយក៏មានតែរូបរបស់ម្នាក់ដែរអង្គុយជាមួយដានអនុសាវរីយ៍ដែលទើបនឹងចាប់ដើមហើយក៏ទើបតែបញ្ចប់ថ្មីថ្មីនេះនឹកដល់ភ័ក្រដែលធ្លាប់ញញឹមនឹកដល់ក្លិនដែលប្រហើរជាប់ដៃនឹកដល់សម្ដីដែលធ្លាប់ស្អាតស្អំចង់ពេលពេលនេះសង់តែចំណេញតាមវាយប៉ុណ្ណោះដែលកំពុងសាសងក្នុងរាត្រីដ៏ស្ងាត់នឹងចំណុចពាក្យអស់រាត្រីដែលបានជួបនឹងនួនល្អនៅបាត់ដំThank you.
ำตามตึกพญานึกตามพยอไอ้ชามนี้มัวพลมอกรอบมาโดดเรียตรีกะหารเป็นมอร์ไม่ค้านี้ตั้งฟองกายตรงบัดចិត្តចាក់ចេញពីក្រុងបាត់ដំបងឆ្លងទៅសុរិនដោយចេះតែគិតដល់បាត់ប្រហែលដល់អាក្រក់ដែលបានកើតឡើងចំពោះរូបខ្ញុំណាគួរមិនត្រូវបណ្ដោយឲ្យវិបត្តិដួងចិត្តមករារាំងក្តីសង្ឃឹមចំពោះមុខផ្លូវជីវិតទេទោះបីត្រូវបាត់បង់នឹងក្តីស្រឡាញ់ច្រើនជាងនេះទៅទៀតក៏យើងត្រូវតែឲ្យតម្លៃលើខ្លួនយើងជានិច្ចអ្វីវាបានកន្លងផុសទៅហើយទោះជាខំគិតក៏វាមិនអាចនឹងវិលត្រឡប់វិញដែរនេះជារឿងធម្មតាធម្មតានៃជីវិតខ្ញុំចេះតែចិញ្ចឹមចិត្តលួងលោមចិត្តខ្លួនឯងរហូតបានរសាយពីកង្វល់ខ្លះឈានដល់ព្រំដែនអកុសលកាលណារឿងខ្លោចផ្សាថ្មីទៀតមកជន់ឈ្លីបេះដូងខ្ញុំទៀតហើយអោភពដែលខ្ញុំធ្លាប់សម័យចង់ឃើញចង់យល់យូរមកហើយឥឡូវនេះថ្ងៃនេះខ្ញុំបានជួបចិត្តខុសពីក្តីស្មានរបស់ខ្ញុំឆ្ងាយណាស់ខ្ញុំធ្លាប់សម័យថាអ្វីនៅទីនេះប្រហែលជាត្រូវស្វិតស្រពូនដោយទួងចិត្តខ្ញុំចឹងដែរទុយទៅវិញសូមបេតែបុព្វាម្ចាស់ក៏ល្អស្រស់ស្រស់ដូចសម្ដីរបស់អស់លោកកវីយើងខ្វះខ្វាយផ្សេងសរសើរមែនបានឃើញបានយល់ចង់ស្គាល់ទាំងត្រាដោះជាប់នឹងមេរំដួលចំណែកក៏ផ្លែត្រូបរំពីណារំដួលសរិនល្អវងក្តីស្មានប្រសិនតែបានប្រានរៀងអស់ទុំខារៀងកេងមកមើលមកហាចិនស្មោះរួងរួចជាតិមកហើយរំដួលស្រណីសូមទៀងមេត្តាជួយប្រងសង្ខារចំណាដែលបងប្រឹងស្មង
ុតបដោះជាប់នឹងម៉ែក្រុមដួលចម្លែកក៏ផ្លែក្រោកម្រងគ្នាក្រុមដួលស្រិនល្អវងព្រៃស្មានប្រសិនបែបបានប្រានរិមអងទុំខារៀមគេមកមើបង្ហាចិនស្មុំរួចជាតិមកហើយក្រុមដួលសុរិនសោមទានមេត្តាជួយប្រងសង្ខារចំណាដែលបងប្រឹងស្មាំងពិតមែនតែខ្ញុំចង់ចង្អើវាសនាលើតនុងថ្មីនេះប៉ុន្តែមើលទៅប្រហែលជាគ្មានសង្ឃឹមសោះត្បិតអីឥឡូវនេះនាងចូលមកលុបបាត់តាទោះបីខ្ញុំខំវសុំស្ដីស្នេហាយ៉ាងណាក៏នាងមិនហ៊ាននិយាយស្ដីរកខ្ញុំដែរអោះម្ចាស់ស្នេហ៍ខ្ញុំណានាងអីក៏មានចិត្តដាច់ខាតជាងនាងសវណ្ណពិសោះទៅទៀត
ចាក់ចេញពីសរិនបំរុងទៅច្បារអំពើវិញតែម្ដងនេះខ្ញុំមិនត្រឡប់តាមផ្លូវបាត់ដំបងវិញទេខ្ញុំត្រឡប់តាមផ្លូវសៀមរាបម្ដងមកដល់ក្រុងសៀមរាបខ្ញុំបានជួបនឹងបុផាស្ទឹងសៀមរាបម្នាក់កំពុងតែដើរម្នាក់ឯងហើយមានយកផ្លែមាក់ប្រាំងទុំខ្ចីនៅនឹងដៃផងពេលឃើញនាងភ្លាមខ្ញុំមើលនាងភ្លឹកខ្លាំងអស់ស្មារតីនឹងសម័យខាក្នុងភ្លាមម្ដងខ្ញុំប្រហែលបានជួបនឹងទេពតារក្សាទីឋានអង្គរខ្ញុំខំនិយាយសុំផ្លែមាក់ប្រាំងតែខ្ចីចេញពីនាងតែនាងធ្វើហេតុមិនខ្ចីនិយាយរកខ្ញុំអត្រានស្ងប់ស្ងាត់រហ័តទឹកធ្ងន់តាមលឿនទឹកហូរនាងហូរទៅប្រាំងក្រុមទួលដងស្ទឹងក្រុមស្លឹកបាំងបងកយគុណខាងលឹងផ្ទៃស្មារតីឯងខ្មៅស្ទើអូនដើរម្នាក់ឯងលោកបងអ្នកស្វែងចង់ធ្វើស្រីបងសូមមកប្រាំងផ្លែណាទីខ្ចីដេញអូនធ្វើឲ្យខាងដឹងខែការំដួលដងស្ទឹងប្រលឹងសៀមរៀបបងសូមបារម្ភលោកមេបាលោកមេរំដួលមកគិតតាមចង់ក្រងវាសនាលោកទៀតរាយតែរហ័នទឹកអើយជួយជ្រៀងលួងលោមជាចង់ធ្វើចោលតែទូមាហេបនខ្វាយទៅអស់សូមជួយដឹកដៃខ្ញុំឆ្លងទឹកស្មាអោរំលួលដងស្ទឹងអូនល្អបីដូចរូបកេងរដែលឆ្លាក់លើទាំងថ្មអង្គរវត្តតែគួរឲ្យស្ដាយតែដំបូងប្រតិថាបពិយអកខ្មែរលោកមិនបានឆ្លាក់ដេះដូងនាងតរតែវល់ដងស្ទឹងប្រលឹងសៀមរៀបបងសូមសារភាពមិនលោកមេបាសូមបែងរំដួលមកគៀងតាមចងក្រងវាសនាលោកព្រាបទាំងឯង
ហាត់ទឹកអើយជួយជ្រៀងលួងលោជាងជាជាងចំជួយចោះថ្ងៃខ្ញុំសូមបាយអនថ្ងៃទឹកអត់ស្បាយសូមជួយដាក់ក្នុងដៃខ្ញុំត្រង់ស្ទឹងស្នាមើលតែទីណាក៏ជួបតែការខកខានដូចនេះដែរបើតែយ៉ាងនេះខ្ញុំលែងចង់ជួបលែងចង់រៀនមេរៀនស្នេហាដែលជាមេរៀនគ្មានគ្រូនេះទៀតហើយចេញពីសៀមរាបខ្ញុំត្រឡប់មកច្បារអំពៅវិញលើរថយន្តក្រុងពីភ្នំពេញទៅច្បារអំពៅចៃដន្យអីខ្ញុំបានអង្គុយចិត្តទូចតន្នរីជ័យក្រុងដ៏ស្រស់បវរមកនេះកាយភ្នែកដ៏ភ្លឺថ្លាជាមួយកាយវិការញញឹមផងអៀនផងសម្លឹងមករកខ្ញុំជាសញ្ញាថាលាននេគ្រាចុងក្រោយមុនពេលដែលនឹងៀបចុះពីរថយន្តក្រុងបាននឹងរងបេះដូងខ្ញុំឲ្យកម្លាំងជាថ្មីទៀតហើយខ្ញុំក៏ចុះពីរថយន្តតាមពីក្រោយនាងដើម្បីចង់ស្គាល់ផ្ទះនាងដោយមិនបានឲ្យនាងដឹងខ្លួនជួនជាចៃដន្យជួបតន់ទៀវស្រីបីដូចឯស្រីជុំរូបឆោមឆ្លាងលើរថយន្តក្រុងតាមដំណាក់ផ្លូវបងនឹងពេលអង្គុយជិតគ្នារាហូជួបចាន់ហោរាបានទីបងជួបថោមឆាយចិត្តរែងរងងីសូកញ្ញាថ្ងៃត្រង់ញ័រទ្រូងកំព្រីចាំបងទីទីសូមស្នេហ៍ទីស្រីទន្លេបាសាំងកុំស្ទាំងបំណងពីងចំកោងខ្នងចំឡងនេះស្អីខាន់ច្បាអំពើជាគុំស្នេហ៍ថ្មីទួងរូបបងខ្សាយក៏នៅតែស្មាំងចុះពីរថយន្តអូនញញឹមលីក្រំផ្សាយត្រាអូនទៀនលួចលាក់បងលួចតាមតាមស្គាល់ទាំងវលាក់តែក្រោយបងជាងជួលតន់ដឹងអូនសាងគុំស្ទាំងបំណងទៀងចំកោងខ្នងចំឡងនេះស្អីខាន់ច្បាអំពើជាគុំស្នេហ៍ថ្មីទួងរួមបងស្អីក៏នៅតែស្មើចុះពីរថយន្តអូនញញឹមលីក្រោមផ្សារនេត្រាលួចលលាក់បងលួចតាមតាមស្គាល់ព្រះវលាក់តែក្រោយបងចាំងជួលតន់តាំងអូនអ
ើងខ្ញុំសូមអភ័យទោសនៅរាល់កំហុសឆ្គងទាំងឡាយដែលកើតមានឡើងក្នុងការរៀបរៀងនេះសូមឲ្យអ្នកគុំចំចិត្តដែលយកចិត្តទុកដាក់តាមរបស់អង្គលោកអ្នកនាងនិងសូមគោរពរៀនទាំងនេះអាឡៃមួយទៀតតាមសង្ឃឹមថានឹងវិលមកជួបព្រៃមិត្តជាថ្មីក្នុងពេលដ៏ខ្លីខាងមុខកាសែតចម្រៀងអត្ថាធិប្បាយរបស់ប្រមោះអង្គការទឹងទង្កែតែចេញពីតូបលេខ731អូឡាំពិកក្រុងភ្នំពេញសួស្តី